សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី6ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកខ្ញុំសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះលោកត្រឹមនិយាយប្រាប់ប្រជារាស្ត្រអាមេរិកឲ្យបន្ទោសចៅក្រមដែលរៀងគតុការហាមប្រាមមិនឲ្យធ្វើដំណើររបស់លោកប្រសិនបើមានអ្វីកើតឡើងរដ្ឋាភិបាលក្រុងភ្នំពេញបានសម្រេចបន្ថែមរយៈពេលក្នុងការផ្តល់សេវាដល់ប្រជារាស្ត្រខ្មែរធ្វើការក្នុងប្រទេសថៃលោកត្រឹមនឹងជួបជាមួយពួកមេដឹកនាំអង្គការអ៊ូតង់នៅក្នុងខែឧសភាខាងមុខនេះនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីប្រជាពលរដ្ឋខ្មែរដែលបានភៀសខ្លួនទៅរស់នៅសហរដ្ឋអាមេរិកចំនួន36នាក់ត្រូវត្រឡប់មកប្រទេសកម្ពុជាវិញក្រោមគោលការណ៍ស្ម័គ្រចិត្តលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានប្រាប់ VOA ថាគោលការណ៍គឺដូចបានជម្រាបជូនអញ្ចឹងគឺចូលឬគោលការណ៍ស្ម័គ្រចិត្តរបស់ពលរដ្ឋនីមួយៗរបស់ចង់មកបើបានទទួលប្រកបមកចង់មកគឺគាត់បីនោះនឹងសេចក្តីរាយការណ៍អំពីអូស្ត្រាលីនិយាយថាអាមេរិកបានបដិញ្ញាចិត្តចំពោះអ្វីដែលលោកប្រធានាធិបតីដូណាល់ត្រាំចាត់ទុកជាកិច្ចព្រមព្រៀងដ៏ល្ងង់ខ្លៅបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកឧវិរៈប្រធានវេទិកាអនាគតលោកវិរៈនឹងពិភាក្សាអំពីការបោះឆ្នោតជាតិឆ្នាំ2018តើកម្ពុជាគួរមានសមាជិកសភាចំនួនប៉ុន្មានអ្នកដើម្បីតំណាងឲ្យពលរដ្ឋខ្មែរលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតបាទអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយប្រាប់ប្រជារាស្ត្រអាមេរិកថាប្រសិនបើមានអ្វីកើតមានឡើងចូលបន្ទោសចៅក្រមដែលរៀបរៀងការហាមប្រាមរបស់លោកមិនឲ្យមានអន្តរប្រវេសមកពីប្រទេសអ៊ីស្លាម7នៅក្នុង tweet មួយក្នុងបណ្ដា tweets របស់លោកកាលពីថ្ងៃអាទិត្យប្រធានាធិបតីត្រឹមបាននិយាយថាជាការមិនអាចជឿបានដែលចៅក្រមម្នាក់អាចដាក់ប្រទេសយើងក្នុងគ្រោះថ្នាក់មួយបែបនេះកាលពីចុងសប្ដាហ៍មុនលោក James Robert ចៅក្រមតុលាការសហព័ន្ធប្រចាំតំបន់សហរដ្ឋអាមេរិកនៅក្នុងរដ្ឋ Washington បានរៀងគតុបជាបណ្ដោះអាសន្នបទបញ្ជានីតិប្រតិបត្តិរបស់លោកត្រឹមដែលផ្អាកការធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកដោយពួកជនភៀសខ្លួននិងមនុស្សឯទៀតមកពីប្រទេសអ៊ីស្លាម7គឺប្រទេសអ៊ីរ៉ង់អ៊ីរ៉ាក់លីប៊ីសូម៉ាលីស៊ូដង់សេរីនិងប្រទេសយេម៉ែនបន្ទាប់មកនៅថ្ងៃអាទិត្យតុលាការឧទ្ធរណ៍ក្នុងតំបន់សហរដ្ឋអាមេរិកទី9នៅក្នុងទីក្រុង San Francisco បានចានចោលការទាមទាររបស់រដ្ឋបាលត្រឹមអត់ដាក់ឲ្យមានការហាមប្រាមមិនឲ្យធ្វើដំណើរជាថ្មីវិញនៅក្នុង tweet របស់លោកកាលពីថ្ងៃអាទិត្យលោក Trump បាននិយាយថាលោកបានបញ្ជាដល់ក្រសួងសន្តិសុខមាតុភូមិឲ្យពិនិត្យមើលក្រុមមនុស្សចូលក្នុងសហរដ្ឋអាមេរិកដោយប្រុងប្រយ័ត្នបំផុតដោយលោកថ្លែងបន្ថែមថាតុលាការទាំងនេះបានធ្វើឲ្យការងារមានការពិបាកខ្លាំងណាស់ប្រធានាធិបតី Trump ក៏បាននិយាយសម្ដៅដល់លោកចៅក្រម Robert ទៀតដោយគាត់ថ្លែងថាចៅក្រមរូបនេះបើប្រទេសយើងចំហឲ្យពួកជនដែលមានសក្តានុពលជាភេរវជននិងពួកមនុស្សឯទៀតដែលមិនគិតអំពីផលប្រយោជន៍របស់ប្រទេសយើងពួកមនុស្សអាក្រក់សប្បាយចិត្តខ្លាំងណាស់អស់លោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington រដ្ឋាភិបាលខ្មែរបានសម្រេចបន្ថែមរយៈពេលក្នុងការផ្តល់សេវាបញ្ជាក់អត្តសញ្ញាណធ្វើលិខិតឆ្លងដែននិងបានពលករដល់ប្រជារាស្ត្រខ្មែរដែលកំពុងធ្វើការនៅក្នុងប្រទេសថៃនេះបើយោងតាមសេចក្តីជូនដំណឹងចេញដោយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាលពីថ្ងៃទី4ខែកុម្ភៈសេចក្តីជូនដំណឹងនេះបានឲ្យដឹងថាចាប់តាំងពីថ្ងៃទី6ខែកុម្ភៈដល់ថ្ងៃទី30ខែមេសាឆ្នាំ2017គណៈកម្មការផ្ដល់ភាពស្របច្បាប់ដល់ពលករខ្មែរនឹងបន្ថែមថ្ងៃបម្រើសេវាមួយថ្ងៃទៀតក្នុងមួយសប្តាហ៍គឺសេវាធ្វើការកើនពី5ថ្ងៃក្នុងមួយសប្តាហ៍ទៅ6ថ្ងៃក្នុងមួយសប្តាហ៍ព្រមទាំងបន្ថែមម៉ោងការងារពី8ម៉ោងក្នុងមួយថ្ងៃទៅ9ម៉ោងក្នុងមួយថ្ងៃ
សេចក្តីជូនដំណឹងដដាលនេះបញ្ជាក់ទៀតថាគណៈកម្មការដែលមានការិយាល័យក្នុងបរិវេណស្ថានទូតខ្មែរប្រចាំប្រទេសថៃនេះក៏បានសម្រេចបដូរថ្ងៃឈប់សម្រាកការងាររបស់ខ្លួនពីថ្ងៃអាទិត្យមកថ្ងៃសុក្រវិញដើម្បីឲ្យបងប្អូនពលករអាចឆ្លៀតយកថ្ងៃសម្រាកចុងសប្តាហ៍មកដាក់ពាក្យស្នើសុំនិងទទួលសំណុំឯកសារផ្សេងៗពីគណៈកម្មការនេះបានលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានយល់ព្រមចូលរួមក្នុងការប្រជុំមួយរបស់ពួកមេដឹកនាំនៃអង្គការឧត្តមក្នុងខែឧសភានៅក្នុងការនិយាយគ្នាតាមទូរស័ព្ទមួយកាលពីថ្ងៃអាទិត្យជាមួយលោក Jens Stoltenberg អគ្គលេខាធិការនៃសម្ព័ន្ធភាពនេះការសន្ទនាគ្នានេះក៏មានតក្កិននិងចំនួនទីមទីមអបាយរដ្ឋក្នុងបែកខាងកើតនៃប្រទេសអ៊ុយក្រែនផងដែរនេះបើតាមសេចក្តីថ្លែងការណ៍មួយរបស់សេដវិមានសេចក្តីថ្លែងការណ៍នេះបាននិយាយថាលោក Trump និងលោកអគ្គលេខាធិការអង្គការឧត្តមបានពិភាក្សាគ្នាអំពីធ្វើបែបណាដើម្បីលើកទឹកចិត្តពួកប្រទេសទាំងអស់ជាសមាជិកនៃសម្ព័ន្ធភាពអូតង់ឲ្យបំពេញតាមការសន្យារបស់ពួកគេក្នុងចំណាយខាងកិច្ចការភាពប្រទេសនៅពេលលោកធ្វើការឃោសនាបោះឆ្នោតលោក Trump ដែលកាលនោះជាបេក្ខជនប្រធានាធិបតីខាងគណបកសាធារណរដ្ឋបានរិះគន់អង្គការអូតង់ដោយហៅអង្គការនេះថាហួសសម័យដែលនាំឲ្យពួកមេដឹកនាំអឺរ៉ុបខ្លះព្រួយបារម្ភអំពីកម្រិតនៃការបដិញ្ញារបស់លោកក៏ប៉ុន្តែនៅក្នុងការនិយាយទូរស័ព្ទកាលពីថ្ងៃអាទិត្យលោក Trump បានសម្ដែងការគាំទ្រខ្លាំងដល់អង្គការឧត្តមសេចក្តីថ្លែងការណ៍នេះរបស់សេដ្ឋវិមានបាននិយាយថាលោក Trump និងលោក Stoltenberg ក៏បានពិភាក្សាគ្នាដែរអំពីសក្តានុពលនៃការមានដំណោះស្រាយមួយដោយសន្តិវិធីនៃចំនួននៅតាមបណ្ដោយព្រំដែននៃប្រទេសអ៊ុយក្រែនអរិភាពបានកើតមានឡើងរវាងក្រុមយោធានៃរដ្ឋាភិបាលអ៊ុយក្រែននិងពួកទៀមទៀមអំបែករដ្ឋគ្រប់គ្រងដោយរុស្ស៊ីនៃបែកខាងកើតនៃប្រទេសអ៊ុយក្រែនដោយភាគីនីមួយៗបានចោទប្រកាន់គ្នាទៅវិញទៅមកថាបានធ្វើការបាញ់ផ្ទាល់ជាថ្មីមានមនុស្សជាង40នាក់បានស្លាប់នៅក្នុងតំបន់កាន់កាប់ដោយរដ្ឋាភិបាលនិងផ្នែកកាន់កាប់ដោយពួកអ៊ុយទៀមលោក Trump បានបណ្ដាលឲ្យមានការរិះគន់ពីពួកប្រជាធិបតេយ្យនិងពួកសាធារណរដ្ឋនៅក្នុងប្រទេសអាមេរិកដោយសារលោកបានសម្ដែងបំណងធ្វើឲ្យមានទំនាក់ទំនងកក់ក្ដៅជាងមុនជាមួយប្រធានាធិបតីរុស្ស៊ី Vladimir Putin ដែលសុទ្ធតែជាសេចក្តីថ្លែងការណ៍នាំឲ្យមានដឹកនាំខ្លះក្នុងភាពអឺរ៉ុបមានការមិនស្រួលក្នុងចិត្តរដ្ឋមន្ត្រីក្រសួងយុត្តិធម៌នៃប្រទេសរូម៉ានីនិយាយថាលោកនឹងចេញផ្សាយសេចក្តីពុស្តារច្បាប់ថ្មីពីបទអូក្រិដ្ឋនៅថ្ងៃច័ន្ទនេះគឺមួយថ្ងៃក្រោយពីរដ្ឋាភិបាលរូម៉ានីគ្រប់គ្រងដោយគណៈបកសង្គមប្រជាធិបតេយ្យរូម៉ានីលុបចោលក្រិដ្ឋដែលមានការតវ៉ាច្រើនដោយសារច្បាប់នេះការពារអ្នកនយោបាយឲ្យរួចពីការកាត់ទោសពីបទពុករលួយវិធានការរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីសូរិន ហ្គ្រីន ជីអានូនេះធ្វើឡើងក្រោយពីមានបាតុករជាច្រើនបានធ្វើការតវ៉ាណែនណាន់តាន់តាប់នៅក្នុងទីលានជាជំនះនៅក្នុងទីក្រុងប៊ូការ៉េស្តអរយៈពេល6យប់ជាប់ជាប់គ្នាមកហើយហើយបាតុកម្មនេះត្រូវគេមើលឃើញជាទូទៅថាជាការតវ៉ាទ្រង់ទ្រាយធំបំផុតចាប់តាំងពីលោកនីកូឡាសូសេស្គូមេដឹកនាំកុម្មុយនីស្តផ្ដាច់ការធ្លាក់ពីអំណាចកាលពីឆ្នាំ1989បាតុករច្រើនម៉ឺននាក់បានបន្តតវ៉ាពេញទីលានជាជំនះរហូតដល់ពេលយប់ជ្រៅទោះជារដ្ឋាភិបាលបានលុបចោលក្រឹត្យដ៏ចម្រូងចម្រាសដែលមិនយកទោសក្រឹត្យចំពោះអំពើពុករលួយក៏ដោយក្រឹត្យដែលត្រូវបានអនុម័តក្នុងសម័យប្រជុំគណៈរដ្ឋមន្ត្រីការប្រជុំខែគៀននោះនឹងអនុញ្ញាតឲ្យមន្ត្រីរួចពីបទចោទប្រកាន់រឿងប្រព្រឹត្តអំពើពុករលួយបើចំណូលខុសច្បាប់មានទឹកប្រាក់តិចជាង47,800ដុល្លារជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីប្រជាពលរដ្ឋខ្មែរបានភៀសខ្លួនទៅរស់នៅសហរដ្ឋអាមេរិកចំនួន36នាក់និងត្រូវត្រឡប់មកប្រទេសកម្ពុជាវិញក្រោមគោលការណ៍ស្ម័គ្រចិត្តនិងសេចក្តីរាយការណ៍អំពីប្រទេសអូស្ត្រាលីនិយាយថាអាមេរិកបានបដិញ្ញាចិត្តចំពោះអ្វីដែលលោកប្រធានាធិបតី Donald Trump ចាត់ទុកជាកិច្ចព្រមព្រៀងដ៏ល្ងង់ខ្លៅបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែវិក្មិនរបស់យើងនៅរាត្រីនេះគឺលោកអ៊ូវិរៈប្រធានវេទិកាអនាគតលោកវិរៈនឹងពិភាក្សាអំពីការបោះបង់ជាតិ
សំទោសការបោះឆ្នោតជាតិឆ្នាំ2008សំទោសពីការបោះឆ្នោតជាតិឆ្នាំ2018តើកម្ពុជាគួរមានសមាជិកសភាចំនួនប៉ុន្មានអ្នកដើម្បីតំណាងឲ្យពលរដ្ឋខ្មែរដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរជាសំណួរក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 5151 94ហើយលោកអ្នកក៏អាចសរសេរសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរអស់លោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ក្រោមរដ្ឋបាលថ្មីរបស់ប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋប្រជាពលរដ្ឋខ្មែរដែលបានភៀសខ្លួនទៅរស់នៅសហរដ្ឋអាមេរិកចំនួន36នាក់និងត្រូវវិលត្រឡប់មកប្រទេសកម្ពុជាវិញក្រោមគោលការណ៍ស្ម័គ្រចិត្តលោកហ៊ុនរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅរាជរដ្ឋាភិបាលកម្ពុជាត្រៀមនឹងទទួលយកជនភៀសខ្លួនកម្ពុជាចំនួន36នាក់បន្ថែមទៀតពីសហរដ្ឋអាមេរិកក្រោមគោលការណ៍ស្ម័គ្រចិត្តក្រោយពីមន្ត្រីកម្ពុជាបានជួបសម្ភាសន៍ប្រជាពលរដ្ឋខ្មែរចំនួន46នាក់ដែលកំពុងរស់នៅសហរដ្ឋអាមេរិកនេះបើយោងតាមការបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់នៅក្រសួងមហាផ្ទៃប្រជាពលរដ្ឋខ្មែរចំនួន36នាក់នេះគឺជាចំនួនចុងក្រោយនៃប្រជាពលរដ្ឋខ្មែរដែលនឹងត្រូវបញ្ជូនពីសហរដ្ឋអាមេរិកមកកម្ពុជាវិញបើគិតចាប់តាំងពីឆ្នាំ2002មកមានប្រជាពលរដ្ឋកម្ពុជាជាង500នាក់ដែលត្រូវបានបញ្ជូនពីសហរដ្ឋអាមេរិកមកកាន់កម្ពុជាលោកនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកណែនាំពាក្យក្រសួងមហាផ្ទៃមានប្រសាសន៍ប្រាប់ VOA កាលពីថ្ងៃសុក្រថាក្រោយបទសម្ភាសន៍ដែលត្រូវបានធ្វើឡើងប្រមាណជា3ខែមុននៅសហរដ្ឋអាមេរិករាជរដ្ឋាភិបាលកម្ពុជាបានសម្រេចយកប្រជាពលរដ្ឋខ្មែរចំនួន36នាក់នេះមកកាន់មេតុប្រទេសវិញក្រោមគោលការណ៍ស្ម័គ្រចិត្តមិនបង្ខិតបង្ខំបាទជាក្រោយនេះគឺយើងទៅសម្ភាសន៍ចុងក្រោយមិនប្រមាណជា46នាក់បាទប៉ុន្តែយើងទៅជួបសម្ភាសន៍ទៅគឺមានតែ34នាក់ទេដែលអាចយើងអាចទទួលមកបានក្នុង16នាក់ទៀតគឺយើងអាចទទួលទេយើងទទួលខែមចុងក្រោយអត់នេះគឺចំនួន36នាក់បាទលោកនាយឧត្តមសេនីយ៍ខៀវសុភ័ក្របញ្ជាក់បន្តថារាជរដ្ឋាភិបាលមានក្តីបារម្ភចំពោះការរ៉ាប់រងនៃការវិលត្រឡប់របស់ប្រជាពលរដ្ឋខ្មែរទាំងនេះលោកថាប្រសិនបើរដ្ឋាភិបាលសហរដ្ឋអាមេរិកផ្ដល់ក្តីអនុគ្រោះឲ្យពួកគេបានរស់នៅទីនោះនោះជារឿងប្រសើរមួយសម្រាប់ពលរដ្ឋដែលបានភៀសខ្លួនពីប្រទេសកម្ពុជាដោយហេតុប្រទេសនេះធ្លាក់ក្នុងសង្គ្រាមចំពោះការថាបាក់វិបត្តិពិបាកយើងនិយាយតែទីហោតបញ្ជូនមកធ្វើម៉េចបើជាពលរដ្ឋវាហើយយើងជាត្រង់ពិបាកទៅចោលនេះទៅណាទៅគាត់តែបងម្នាក់ខ្លោទៅមានកូនច្រើននោះវាពិបាកបាទកូនចៅយើងពលរដ្ឋយើងនិយាយចោលគាត់ទៅណាហ្នឹងប៉ុន្តែបើថាបើគាត់មិនបានមកទេជួយគូការស្ម័គ្រចិត្តទៅអានោះយើងក៏បានពលរដ្ឋរបស់យើងមានចិត្តឯងនៅខែខ្លួនអីទៅនៅក្នុងទៅក៏បានអបអរសាទរដែរព្រោះជាទៀតពីគូការគឺដូចបានជំរាបជូនអញ្ចឹងគឺចូលឬគូការស្ម័គ្រចិត្តរបស់ពលរដ្ឋនីមួយៗក៏គាត់ចង់មកបើបានទទួលពលរដ្ឋមិនចង់មកទេគឺគាត់បីនោះទោះបីជាយ៉ាងណាក៏ដោយលោកខៀវសុភ័ក្រមិនបានបញ្ជាក់ពីមូលហេតុដែលនាំឲ្យប្រជាពលរដ្ឋកម្ពុជាទាំង36នាក់នោះត្រូវវិលត្រឡប់មកប្រទេសកម្ពុជាវិញនោះទេហើយលោកក៏មិនបានបញ្ជាក់ថាតើប្រជាពលរដ្ឋទាំង36នាក់នោះកំពុងរស់នៅក្នុងសហរដ្ឋអាមេរិកដោយខុសច្បាប់ឬយ៉ាងណានោះដែរការវិលត្រឡប់របស់ប្រជាពលរដ្ឋខ្មែរទាំង36នាក់មកកម្ពុជាវិញនឹងត្រូវធ្វើឡើងនៅចំពេលដែលប្រធានាធិបតីសហរដ្ឋអាមេរិកថ្មីលោកដូណាល់ត្រាំបន្តរត់បន្ទឹងការចិញ្ចូវនៃប្រជាពលរដ្ឋរបស់ប្រទេសមួយចំនួនជាពិសេសប្រទេសដែលមានប្រជាពលរដ្ឋភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមលោកដូណាល់ត្រាំបានលើកយកមូលហេតុនៃការព្រួយបារម្ភពីបញ្ហាសន្តិសុខក្នុងទឹកដីសហរដ្ឋអាមេរិកបន្ទាប់ពីបានចូលកាន់មុខតំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកទី45កាលពីថ្ងៃទី20មករាលោកដូណាល់ត្រាំបានធ្វើឲ្យពលរដ្ឋអាមេរិកនិងពិភពលោកទាំងមូលភ្ញាក់ផ្អើលនឹងចំណាត់ការរបស់លោកជាច្រើនដែលក្នុងនោះរួមមានទាំងបញ្ហាជនអន្តោប្រវេសន៍ផងដែរលោកបានចេញបទបញ្ជាកាលពីថ្ងៃទី27ខែមករាឆ្នាំ2017ដែលហាមឃាត់ជនភៀសខ្លួននិងជនអន្តោប្រវេសន៍មកពីប្រទេសចំនួន7មិនឲ្យចូលមកក្នុងទឹកដីអាមេរិកចំនួន90ថ្ងៃប្រទេសទាំងនោះមានប្រជាជនភៀសច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមលោកដូណាល់ត្រាំបានសម្អាងថាបទបញ្ជាបណ្ដោះអាសន្ននេះត្រូវបានបង្កើតឡើងក្នុងគោលបំណងទប់ស្កាត់អំពើភេរវកម្មវិធានការនេះបានធ្វើឲ្យមានការព្រួយបារម្ភនិងការជជែកដេញដោលគ្នាផ្នែកច្បាប់យ៉ាងច្រើនថាផ្ទុយពីច្បាប់ទម្លាប់អាមេរិកដែលជាប្រទេសកើតចេញពីជនអន្តោប្រវេសន៍និងជនភៀសខ្លួនយ៉ាងណាក៏ដោយបទបញ្ជានេះត្រូវបានច្រានចោលដោយតុលាការឧទ្ធរសហព័ន្ធមួយដែលមានមូលដ្ឋាននៅទីក្រុង San Francisco រដ្ឋ California សហរដ្ឋអាមេរិកប្រជាពលរដ្ឋខ្មែរដែលរស់នៅសហរដ្ឋអាមេរិកក៏បានបង្ហាញការមិនពេញចិត្តចំពោះបទបញ្ជានេះដែរ
Luke Om Samat, Protein Karyalai Pajakate Supongkit, Nay Onka Ka Peace Timanu Ligado, Prap VOA Natanai Chanita, Prachia Porot Khmer Dial, Nung Bolt Rolop Mok Pizarot Amarit Mok Kampuchea Wing, Nung Prachom Nung Panyahan, Ikas and Rob Kloon, Jimui Padajakas and Kum Sitakut, Nung Yu Bai Nu Kampuchea, Luke Min Prasata, Rotapi Bar Kampuchea, I Padam Kapi Pizza, Jimurotapi Bars Harot Amarit, Jumpul Kanikam and June Polrot Khmer Mok Wing, Godojika Kam Not to Noon Polrot. ដែលនឹងត្រូវបានគេបញ្ជូនមកកម្ពុជាបាទនេះវាជាការចាំបាច់ណាស់ព្រោះជាការងាររបស់រដ្ឋាភិបាលដែលត្រូវតែមានកិច្ចពិភាក្សាគ្នាណាពីព្រោះជាការវាអាចនឹងប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់ពលរដ្ឋហើយណាលោកមីនេះអ្នកសិក្សាស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមប្រាក់ VOA ថា ការបញ្ជូនពលរដ្ឋខ្មែរពីសហរដ្ឋអាមេរិកមកកាន់កម្ពុជានិងបញ្ចប់ពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សក្នុងកលៈទេសៈដែលអ្នកដែលត្រូវបានបញ្ជូនមកនេះបានប្រព្រឹត្តទូកំហុសធ្ងន់ធ្ងរនៅសហរដ្ឋអាមេរិកក៏ប៉ុន្តែលោកមានប្រសាសន៍ថាពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកត្រូវចូលរួមឃ្លាំមើលសកម្មភាពនៃការបញ្ជូននេះនៅខណៈដែលលោកដូណាល់ត្រាំព្យាយាមអនុវត្តគោលនយោបាយទប់ស្កាត់លំហូរជនអន្តោប្រវ
ន់ទៅនឹងកតាពលរដ្ឋខ្មែរនៅអាមេរិកនោះអាចជួយបានខ្លះដើម្បីជួយទទួលក៏ការពារក្នុងការចាប់បញ្ជីមកហើយទីទីអាស្រ័យទៅលើគោលនយោបាយរបស់ Donald Trump ហើយទី3ទៀតគឺវាអាចសង្កាអាចមានលក្ខខណ្ឌខ្លះដែលត្រូវទៅជែកគ្នាអាចមានលក្ខខណ្ឌពីខ្មែរឬអាចមានលក្ខខណ្ឌពីអាមេរិកមកដែលយើងមិនទាន់ដឹងទេណាដែលក្នុងស្ថានភាពបែបហ្នឹងលោកនាយដំសនីឃីវសុភ័ក្របានបញ្ជាក់បន្ថែមថាលោកមានការបារម្ភអំពីការរំលោភសិទ្ធិមនុស្សប្រសិនបើរដ្ឋាភិបាលសហរដ្ឋអាមេរិកចាប់បញ្ជូនពលរដ្ឋខ្មែរដោយការបង្ខំលោកមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាកំពុងពិនិត្យឡើងវិញលើខ្លឹមសារសេចក្តីព្រាងអនុស្សរណៈនៃការយោគយល់គ្នារវាងប្រជាជាតិចក្រកម្ពុជានិងសហរដ្ឋអាមេរិកស្តីអំពីការធ្វើមាតុភូមិនិវត្តពលរដ្ឋកម្ពុជារដ្ឋបាលលោកប្រធានាធិបតី Donald Trump ក្រោយពេលចេញបទបញ្ជារឿងហាមឃាត់ពលរដ្ឋធ្វើដំណើរតាមយន្តហោះមកពីប្រទេសចំនួន7មិនអោយចូលទឹកដីសហរដ្ឋអាមេរិកនោះបានប្រឈមនឹងបាតុកម្មដែលធ្វើដោយពលរដ្ឋអាមេរិកមួយចំនួនជាពិសេសនៅមុខស្ថាបិមាននិងប្រលានយន្តហោះពាសពេញប្រទេសប្រមាណថ្ងៃចុងក្រោយនេះពលរដ្ឋមកពីប្រទេសទាំង7ដែលត្រូវហាមឃាត់មិនអោយចូលមកសហរដ្ឋអាមេរិកបណ្ដោះអាសន្ននោះមានដូចជាប្រទេសសូម៉ាលីអ៊ីរ៉ាក់អ៊ីរ៉ង់ស៊ីរីយេម៉ែនលីប៊ីនិងស៊ូដង់ជាការប្រឆាំងនឹងបទបញ្ជានេះក្រុមហ៊ុនចំនួន97រាប់ចាប់តាំងពីក្រុមហ៊ុន Apple បានរួមគ្នាដាក់ពាក្យប្តឹងជំទាស់បទបញ្ជាដែលក្រុមហ៊ុនទាំងនោះយល់ថានឹងធ្វើឲ្យសហរដ្ឋអាមេរិកបាត់បង់នូវគំនិតច្នៃប្រឌិតនិងការរកឃើញបច្ចេកវិទ្យាថ្មីៗដែលបានមកពីជនអន្តោប្រវេសន៍រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA មានតកតងទៅនឹងសន្ទនាតាមទូរស័ព្ទដ៏ចម្រូងចម្រាសរវាងមេដឹកនាំទាំងពីរគឺលោកនាយករដ្ឋមន្ត្រី Malcolm នៃប្រទេសអូស្ត្រាលីបាននិយាយកាលពីថ្ងៃប្រហ័សថាលោកប្រធានាធិបតី Trump មិនបានដាក់ទូរស័ព្ទចុះទេហើយលោកបានបន្តបដិញ្ញាបន្តកិច្ចព្រមព្រៀងតាំងទីលំនៅជនភៀសខ្លួនជាមួយក្រុមដែលគេស្ទាក់ចាប់បានដែលពួកគេព្យាយាមឲ្យបានទៅដល់ប្រទេសអូស្ត្រាលីលោក Chris Hannas រីកាអំពីរឿងនេះហើយលោកចឹងពូជីនជួនសេចក្តីប្រែសម្រួលដូចតទៅកិច្ចព្រមព្រៀងនោះបានធ្វើឡើងក្នុងអាណត្តិរបស់លោកប្រធានាធិបតីបារ៉ាក់អូបាម៉ាលោកប្រធានាធិបតីដូណាល់ត្រាំបានចេញបទបញ្ជាប្រធានាធិបតីដើម្បីផ្អាកការអនុញ្ញាតឲ្យជនភៀសខ្លួនចូលក្នុងទឹកដីសហរដ្ឋអាមេរិកក៏ប៉ុន្តែកិច្ចព្រមព្រៀងនោះក៏មានការលើកលែងមួយថាជននោះត្រូវបានអនុញ្ញាតឲ្យចូលក្នុងសហរដ្ឋអាមេរិកបានតាមការអនុលោមកិច្ចព្រមព្រៀងអន្តរជាតិដែលមានស្រាប់កាសែត Washington Post បានរាយការណ៍ថាលោកប្រធានាធិបតី Donald Trump បានប្រាប់លោកនាយករដ្ឋមន្ត្រី Australia Turnbull ថាកិច្ចព្រមព្រៀងនោះជាកិច្ចព្រមព្រៀងដែលអាក្រក់បំផុតហើយថា Australia កំពុងស្វាស្វែងបញ្ជូនខ្លួនពួកអ្នកដាក់ក្របបែកបន្ទាប់នៅក្នុងទីក្រុង Boston ឲ្យចេញពីប្រទេស Australia សេតវិមានបាននិយាយថាក្រុមជនភៀសខ្លួនប្រហែល 1,200 នាក់ភៀសច្រើននៃជនភៀសខ្លួនទាំងនោះមកពីប្រទេស Afghanistan អ៊ីរ៉ាក់ហើយនិងអ៊ីរ៉ង់នឹងត្រូវឆ្លងកាត់ការពិនិត្យពិច័យដ៏ខ្លាំងបំផុតមុនពេលត្រូវបានអនុញ្ញាតឲ្យចូលក្នុងសហរដ្ឋអាមេរិកលោកប្រធានាធិបតី Donald Trump បានរិះគន់កិច្ចព្រមព្រៀងនោះនៅក្នុងសារតាម Twitter កាលពីយប់ថ្ងៃពុធលោកប្រធានាធិបតី Trump បាននិយាយថាតើអស់លោកអ្នកជឿទេរដ្ឋបាលរបស់លោក Obama បានយល់ព្រមទទួលយកជនអន្តោប្រវេសន៍ខុសច្បាប់រាប់ពាន់នាក់ពីប្រទេសអូស្ត្រាលីតើហេតុអ្វីខ្ញុំនឹងសិក្សាពីកិច្ចព្រមព្រៀងដ៏អាក្រក់នេះ
លោកនាយករដ្ឋមន្ត្រីអូស្ត្រាលីធានបុលបានមានប្រសាសន៍ទៀតថាលោកប្រធានាធិបតីត្រាំបានតាំងចិត្តធ្វើឲ្យកិច្ចព្រមព្រៀងនោះមានដំណើរការជឿនលឿនទៅមុខលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីធានបុលបានមានប្រសាសន៍ទៀតថាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានតាំងចិត្តគោរពកិច្ចព្រមព្រៀងដែលលោកប្រធានាធិបតីកាន់តំណែងមុនលោកដែលគ្មានការងឿងឆ្ងល់ឡើយថាលោកនឹងនិយាយថាលោកមិនបានធ្វើដោយខ្លួនលោកទេក៏ប៉ុន
ក្តីរាយការណ៍ថាមានការសន្ទនាប្រកបដោយចម្រងចម្រាស់ជាមួយប្រធានាធិបតីដូណាល់ត្រាំដោយនិយាយថារដ្ឋបាលរបស់លោកមិនអនុញ្ញាតឲ្យធ្វើអត្ថាធិប្បាយសាធារណៈទេមេដឹកនាំអូស្ត្រាលីរូបនោះបាននិយាយបន្តទៀតថាអាមេរិកជាសម្ព័ន្ធមិត្តដ៏សំខាន់បំផុតរបស់យើងយើងបានពិភាក្សាដោយស្មោះត្រង់ជាមួយសម្ព័ន្ធមិត្តរបស់យើងមានភាពចម្រងចម្រាសក្នុងប្រមាណថ្ងៃថ្មីៗនេះអំពីថា តើបទបញ្ជារបស់ប្រធានាធិបតីដូណាល់ត្រាំដើម្បីផ្អាកជនភៀសខ្លួនមិនឲ្យចូលក្នុងសហរដ្ឋអាមេរិកជាការហាមឃាត់ឬលោកប្រធានាធិបតីត្រាំនិងលោកសនស្ប៉ៃសឺអ្នកនាំពាក្យសេតាវីមានបានប្រើប្រាស់ពាក្យនេះដើម្បីពណ៌នាបទបញ្ជាប្រធានាធិបតីរបស់លោកក៏ប៉ុន្តែលោកស្ប៉ៃសឺបាននិយាយយ៉ាងទទូចការពីថ្ងៃអង្គារសប្តាហ៍មុនថាវាមិនមែនជាការហាមឃាត់ទេហើយបានស្ដីបន្ទោសសមាជិករបស់បណ្ដាញផ្សាយព័ត៌មាន ចំពោះការធ្វើឲ្យខ្ចោចខ្ចាយអំពីការប្រើប្រាស់ពាក្យពេចន៍នោះលោកស្ប៉ៃសឺបានប្រាប់ពួកនយោបាយព័ត៌មានថាវាមិនមែនជាការហាមឃាត់អ្នកកាន់សាសនាអ៊ីស្លាមទេវាមិនមែនជាការហាមឃាត់ការធ្វើដំណើរទេវាជាប្រព័ន្ធត្រួតពិនិត្យដ៏តឹងរ៉ឹងដើម្បីធ្វើឲ្យប្រទេសអាមេរិកមានសុវត្ថិភាពនៅពេលគេសួរអំពីសារ Twitter របស់លោកត្រាំដែលចុះផ្សាយការពីថ្ងៃច័ន្ទដែលបានប្រើពាក្យថាហាមឃាត់លោកស្ប៉ៃសឺបានឆ្លើយតបវិញថាលោកប្រធានាធិបតីដូណាល់ត្រាំកំពុងប្រើប្រាស់ពាក្យដែលបណ្ដាញព័ត៌មានកំពុងប្រើប្រាស់ហើយបានចង្អុលបង្ហាញដល់ចំនួនអ្នកកាន់សាសនាអ៊ីស្លាមដែលនៅតែមានលទ្ធភាពចូលក្នុងសហរដ្ឋអាមេរិកលោកស្ប៉ៃសឺបាននិយាយថាវាមិនអាចជាការហាមឃាត់ទេប្រសិនបើអស់លោកអ្នកអនុញ្ញាតឲ្យមនុស្សរាប់លាននាក់ចូលក្នុងសហរដ្
ពីបញ្ហានេះលោកប្រធានាធិបតីដូណាល់ត្រាំបានប្រាប់សមាជិកបណ្ដាញព័ត៌មានថាពួកគេអាចហៅអ្វីដែលពួកគេចង់ហៅក្រៅពីការផ្អាកការអនុញ្ញាតឲ្យជនភៀសខ្លួនចូលក្នុងសហរដ្ឋអាមេរិករយៈពេល 20 ប័ណ្ណបញ្ជារបស់ប្រធានាធិបតីដូណាល់ត្រាំក៏ហាមឃាត់មិនអោយចូលក្នុងប្រទេសអាមេរិករយៈពេលកៅសិបថ្ងៃដល់ជនទាំងឡាយណាមកពីប្រទេសអ៊ីរ៉ាក់អ៊ីរ៉ង់សេរីយេម៉ែនលីប៊ីសូម៉ាលីហើយនិងប្រទេសស៊ូដង់លោកចនខេលីរដ្ឋមន្ត្រីក្រសួងសន្តិសុខមេតភូមិសហរដ្ឋអាមេរិកបាននិយាយថាប្រទេសដែលមានឈ្មោះក្នុងបញ្ជីដែលខ្វះការពង្រឹងច្បាប់និងឯកសារសំខាន់ៗដើម្បីពណ៌នាប្រវត្តិពលរដ្ឋរបស់ខ្លួនហ
វិធីរបស់ពួកគេលោក John Kelly រដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិអាមេរិកបានមានប្រសាសន៍ទីថាខ្ញុំមិននិយាយត្រង់ទេថាតើខ្ញុំប្រាប់អស់លោកអ្នកថាប្រទេសខ្លះនៃប្រទេសទាំងនោះដែលនៅពេលបច្ចុប្បន្ននេះស្ថិតនៅលើបញ្ជីមិនអាចយកចេញពីបញ្ជីឈ្មោះនោះនៅពេលឆាប់ៗនេះបានទេឧទាហរណ៍ពួកគេជាប្រទេសដែលស្ថិតនៅស្ថានភាពដួលរលំក៏ប៉ុន្តែនៅទីបំផុតយើងចង់ឃើញប្រទេសទាំងនោះត្រូវដកចេញពីបញ្ជីប្រទេសហាមឃាត់បន្ថែមលើជនភៀសខ្លួនដែលត្រូវបានពិចារណានៅក្រោមកិច្ចព្រមព្រៀងជាមួយប្រទេសអូស្ត្រាលីសហរដ្ឋអាមេរិកក៏កំពុងរៀបចំដំណើរការក្រុមជនភៀសខ្លួន872នាក់ដែលមានកំណត់ពេលមកដល់សប្តាហ៍មុនលោក Kevin MacAlina ស្នងការជាន់ខ្ពស់ស្ដីទីរបស់ទីភ្នាក់ងារគយនឹងការពីព្រមដែនសហរដ្ឋអាមេរិកបានមានប្រសាសន៍ថាបទបញ្ជារបស់ប្រធានាធិបតីប្រាប់ដល់ជនភៀសខ្លួនដែលបានត្រៀមខ្លួនធ្វើដំណើរថាពួកគេនឹងមានបញ្ហាលំបាកមួយចំនួនពួកគេត្រូវតែពិចារណាពីការបោះបង់ការធ្វើដំណើរយើងបានធ្វើដូច្នេះពាក់ព័ន្ធជាមួយសហការីរបស់យើងនៅក្រសួងការបរទេសលោក Kelly រដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិអាមេរិកបាននិយាយឡើងវិញពីគោលជំហររបស់រដ្ឋបាលលោកត្រាំថាបទបញ្ជាអន្តរវេ
ដែលមានការបង្ខំឲ្យប្រជាពលរដ្ឋកម្ពុជាត្រូវចុះឈ្មោះជាមួយនឹងអង្គការសហប្រជាជាតិមិនមែនជាការហាមឃាត់ពួកអ្នកកាន់សាសនាអ៊ីស្លាមទេលោកនិយាយថាសេរីភាពសាសនាជាតម្លៃដ៏សំខាន់បំផុតរបស់ប្រទេសអាមេរិក លោក អាន់ដ្រេ ខាសិន តំណាងរាស្ត្រសហរដ្ឋអាមេរិកខាងគណៈបកប្រជាធិបតេយ្យមកពីរដ្ឋអិនឌីណាភាគកណ្ដាលខាងលិចសហរដ្ឋអាមេរិក បានប្រាប់ VOA ផ្សាយជាភាសា Diva ថា បទបញ្ជាប្រធានាធិបតីនេះ ដើរតួនាទីនៅក្នុងការឃោសនាជ្រើសរើសអ្នកគាំទ្រដែលត្រូវបានប្រើប្រាស់ដោយក្រុមជនសកម្មប្រយុទ្ធនានាដូចជាក្រុមរដ្ឋអ៊ីស្លាមនិងអៃកេដាហើយក៏នឹងបញ្ជូនសារទៅកាន់ប្រទេសទាំង 7 នោះថាសហរដ្ឋអាមេរិកមិនទុកចិត្តពួកគេទេកាលពីថ្ងៃពុធសប្តាហ៍មុនប្រធានាធិបតីហាសានរូហានីនៃប្រទេសអ៊ីរ៉ង់បាននិយាយថាការហាមឃាត់មិនឲ្យចូលក្នុងសហរដ្ឋអាមេរិកគឺប្រឆាំងនឹងគោលការណ៍និងការតាំងចិត្តអន្តរជាតិទាំងអស់ ហើយក៏នឹងផ្ទុយទៅនឹងអ្វីដែលលោកបាននិយាយថាជាការអះអាងដោយយួងអង្វែងរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានចំទាស់ប្រឆាំងនឹងរដ្ឋាភិបាលអ៊ីរ៉ង់ក៏ប៉ុន្តែមិនមែនចំទាស់ប្រឆាំងនឹងពលរដ្ឋអ៊ីរ៉ង់ទេប្រធានាធិបតីរូហានីនៃប្រទេសអ៊ីរ៉ង់និយាយបន្តទៀតថាសកម្មភាពខុសជាការរើសអើងខុសច្បាប់សហរដ្ឋអាមេរិកជានិច្ចកាលនិយាយថាយើងគោរពសិទ្ធិមនុស្សនេះជាការរំលោភសិទ្ធិមនុស្សក្នុងខណៈដែល
ដុល្លារប៊ីនសៃយ៉ិតរដ្ឋមន្ត្រីការបរទេសប្រទេសអារ៉ាប់រួមឬ United Arab Emirates ដែលជាប្រទេសមានអ្នកកាន់សាសនាអ៊ីស្លាមដ៏ច្រើនដែលបាននិយាយថាបទបញ្ជារបស់ប្រធានាធិបតីអាមេរិកជាការសម្រេចប្រកបដោយអធិបតេយ្យភាពដោយសហរដ្ឋអាមេរិកហើយមិនសម្ដៅទៅលើសាសនាណាមួយទេពីរដ្ឋធានី Washington ខ្ញុំជឹងពូជីន VOA អស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែ វាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកអ៊ូវិរៈប្រធានវេទិកាអនាគតលោកវិរៈនឹងពិភាក្សាអំពីការបោះឆ្នោតជាតិឆ្នាំ2018តើកម្ពុជាគួរមានសមាជិកសភាចំនួនប៉ុន្មានអ្នកដើម្បីតំណាងឲ្យពលរដ្ឋខ្មែរហើយក្រោយពីកម្មវិធី Hello VOA នេះលោកខ្ញុំសូមមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកឹមសេងដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោកកឹមសេងបាទសូមអរគុណលោកវឌ្ឍនាអរលោកអ្នកស្ដាប់ក្រុមអ្នកវិភាគមើលឃើញថាចំនួនអាសនៈសភាជាតិនៃប្រទេសកម្ពុជាគួរតែដំឡើងឲ្យបានច្រើនជាងពេលបច្ចុប្បន្នដើម្បីតំណាងឲ្យផលប្រយោជន៍របស់ពលរដ្ឋអ្នកបោះឆ្នោត ការលើកឡើងនេះដោយហេតុផលថាក្នុងឆ្នាំ1693 ប្រទេសកម្ពុជាមានអាសនៈសភាចំនួន 120 ដែលតំណាងឲ្យពលរដ្ឋចំនួន 10 លាននាក់ ហើយនៅឆ្នាំ 2015 គឺចំនួនពលរដ្ឋខ្មែរនឹងបានឡើងដល់ 15 លាននាក់ ប៉ុន្តែចំនួនអាសនៈដែលបានព្រមព្រៀងរហូតមកដល់ពេលបច្ចុប្បន្ន្នេះគឺនឹងឡើងរហូតដល់ 125 ប៉ុណ្ណោះនៅក្នុងការបោះឆ្នោតជាតិនៅឆ្នាំ 2018 ខាងមុខនេះ បាទលោកអ៊ូវិរៈលោកជានាយកមជ្ឈមណ្ឌលវេទិកាអនាគតនឹងពន្យល់បន្ថែមពីការវិភាគដែលក្រុមការងាររបស់លោក បានចេញផ្សាយលទ្ធផលនៃការស្រាវជ្រាវកាលពីពេលថ្មីៗនេះសូមលោកអ្នកចូលរួមសួរជាសំណួរនិងបញ្ចេញជាយោបល់តាមរយៈទូរស័ព្ទនិង Facebook បាទសូមជម្រាបសួរលោកវិរៈបាទបាទសូមជម្រាបសួរបងម៉ាន់កំសែងសូមជម្រាបសួរដល់ប្រិមិត្តនៅតាមដំណាក់កម្មវិធី Hello VA ផងដែរបាទនៅក្នុងឯកសារស្រាវជ្រាវខ្លីបាទដែលវិភាគគេថាអត្ថបទវិភាគខ្លីដែលខាង វេទិកាអនាគតបានចេញផ្សាយកាលពីខែមករាឆ្នាំ1965នឹងគឺបានរកឃើញថាបើផ្អែកតាមរូបមន្តបែងចែកអាសនៈដែលច្បាប់កន្លងមកបានបែងចែកគឺសម្រាប់ឆ្នាំ2017ខាងមុខនេះគឺចំនួនសមាជិកសភាគួរតែមានរហូតដល់139នាក់ឯណោះបាទលោកអាចបញ្ជាក់បានទេថាខេត្តណាខ្លះដែលគួរតែមានការកើនឡើងអាសនៈបែបនេះហើយនឹងហេតុផលដែលយកមកប្រើប្រាស់នោះបាទ បាទសូមអរគុណហើយសូមអរគុណដែលបានលើកនៅវិធានបទមួយនេះតាមពិតវិធានបទមួយនេះគឺជាវិធានបទមួយដែលគួរតែមានការពិចារណានិងពិភាក្សាគ្នាឡើងវិញឬមួយក៏ពិភាក្សាគ្នាបន្ថែមអ្វីដែលយើងបានឃើញតកតងរឿងរូបមន្តនៃការបោះឆ្នោតនៅតាមច្បាប់បោះឆ្នោតដែលបានចារនៅឆ្នាំ1965គឺយើងយករូបមន្តពួកឯងរូបមន្តកាលជំនាន់អន្តៈគឺមានរូបមន្តផ្សេងប៉ុន្តែដល់ពេលយើងចេញច្បាប់ បោះឆ្នោតមួយថ្មីគឺច្បាប់បោះឆ្នោតនោះគឺបានបញ្ជាក់ពីរូបមន្តមួយរូបមន្តនោះគឺបើយើងមើលរូបមន្តគឺគេយកកៅប្រភាក
ក៏យកចំនួនប្រជាពលរដ្ឋនៅអាណត្តិនៃការបោះឆ្នោតនីមួយៗហ្នឹងដូចជាទីយើងបោះឆ្នោតឆ្នាំ1696ទៅយកទៅបែងចែកជាមួយនឹងប្រភេទមធ្យមនឹងទៅយើងបានចំនួនអាសនៈថ្មីហើយហ្នឹងគឺជារូបមន្តដ៏សាមញ្ញដែលបានចែកនៅក្នុងច្បាប់បោះឆ្នោតរបស់យើងក្នុងនោះគឺមានមេត្រា 9 ប្រសិទ្ធ8មានការកំណត់ចំនួនអាសនៈឡើងដល់124 ប៉ុន្តែបើសិនយើងយកចំនួនប្រជាពលរដ្ឋសរុប11លានចុច40 4សែន អ្វីដែលយើងបាននេះគឺយើងបានពីទិន័យប្រជាពលរដ្ឋនោះគឺពីខាងរដ្ឋាភិបាលពីពាក្យថា projection នោះបាននេះតាការវាយតម្លៃរបស់គាត់ទៅលើចំនួនប្រជាពលរដ្ឋនៅតាមប្រទេសទាំងមូលនិងតាមខេត្តនីមួយៗប៉ុន្តែបើសិនយើងមើលពីរូបមន្តហ្នឹងគឺឆ្នាំ2003អាសនៈសភាគួរឡើងដល់127 2008ឡើងដល់133 មានប្រមួយកៅអីនៅប្រមួយកៅអីដដែលខេត្តបាត់ដំបងមាន 8 កៅអីគួរឡើងដល់ 10 កៅអីអានេះស្ទើរតាមចំនួនប្រជាពលរដ្ឋដែលយើងវិនិច្ឆ័យតាមរូបមន្តហ្នឹងខេត្តកំពង់ចាមបងធំកំពង់ឃុំពួកអីខេត្តហ្នឹងប្រហែលអញ្ចឹងយើងមិនអាចបំបែកបានទេយើងសន្និដ្ឋានទៅនៅជុំគ្នាគួរតែនៅសល់ 14 ពី 18 បានគួរចុះ 4 អាសនៈកំពង់ឆ្នាំងនៅ 4 កំពង់ស្ពឺនៅ 6 កំពង់ធំគួរចុះពី 6 មក 5 កពតគួរចុះពី 6 មក 5 កណ្ដាលគួរនៅ
ពីបន្តែបើសិនយើងឡើងឲ្យចុះទាំងអស់ហ្នឹងគឺចំនួនអាសនៈនៅតែ 1 ហើយនឹង 1 ហើយ 6 មួយដែលសាររូបមន្តរូបមន្តហ្នឹងគឺតាមរូបមន្តហ្នឹងគឺសល់ 6 ហើយ 6ប៉ុន្តែបើសិនជាច្បាប់យើងចាស់គឺគេអនុញ្ញាតឲ្យគណៈកម្មការបែងចែកអាសនៈហ្នឹងពីដើមច្បាប់ចាស់គេមានគណៈកម្មការបែងចែកអាសនៈគេអនុញ្ញាតឲ្យគណៈកម្មការបែងចែកអាសនៈអាស្រ័យទៅលើលក្ខខណ្ឌជាក់ស្ដែងដូចជាលក្ខខណ្ឌប្រជាពលរដ្ឋអីចឹងទៅអញ្ចឹងក្នុងហ្នឹងគឺសល់ប្រមាណ 6 គឺវាឆ្លោះបញ្ចាំងពីភាពយុត្តិធម៌ជាងសម្រាប់សម្លេង 呃มันบ้านเปียกระดาลประหายจะบ้านมันดอลเปียกระดาลในสมเลงในบอชนาวในประเวณได้จังบ้านในตะเนี่ยบอชนาวในประเวณมีตํางุนเตลือกะไอจิตในอาสนะจิตในของสภาจิงในตํางุนในเนี่ยเนี่ยบอชนาวในที่ครองพรมเปิ้นนี่คือจะเรื่องมวยได้บังหาญไปเพียบอัตตลยภาพเหมือนกันให้นึงอายุทธรเหมือนกันสําหรับประชาชนในในที่ครองพรมเปิ้นอันนั้นคือจะอติฮอมวยปន្តែบ่ซั่นมือเสียมเรียบเรื่องตะนั้นโดยโดยគ្នាจังคือเสียมเรียบเนี่ยได้บอชนาวได้เสียมเรียบมีตํารายที่จิงในสมเลงฉราวในในค่ายมือจํานว
កអាសនៈនឹងខេត្តមួយចំនួនណាដែលនឹងគួរតែមានការកើនឬក៏បន្ថយអាសនៈនោះបាទបាទអរលោកអ្នកយើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកឧបរៈដែលជានាយកវេទិកាអនាគតបាទហើយប្រធានបទដែលយើងផ្ដោតនោះគឺចំពោះទៅការបោះឆ្នោតឆ្នាំ2018ហ្នឹងហើយតើចំនួនសមាជិកសភាប៉ុន្មានដែលគួរតែតំណាងឲ្យសំឡេងអ្នកបោះឆ្នោតរបស់ប្រទេសកម្ពុជាឬក៏ពលរដ្ឋទាំងមូលនៅក្នុងប្រទេសកម្ពុជាតែម្ដងបើសិនជាអរលោកអ្នកចង់ចូលរួមសួរជាសំណួរសូមអញ្ជើញទូរស័ព្ទមកលេខ02 51 51 94ឥឡូវនេះសូមអនុញ្ញាតពីលោកវិរៈទទួលអ្នកស្ដាប់ម្នាក់គឺលោកវិសាលពីខាងខេត្តកំពង់ចាមបាទលោកវិសាលសូមអញ្ជើញបាទបាទជំរាបសួរលោកបាទបាទសូមជម្រាបសួរបាទបាទខ្ញុំមានអារម្មណ៍ថាខ្ញុំចំណាយតែរកបញ្ហាខ្លាំងខ្លួននឹងមកយកអ៊ូរ៉ាអូខេហើយលោកវិសាលសូមអធិស្ឋានគឺទូរស័ព្ទលោកស្ដាប់អត់បានគឺបាទបាទសូមអធិស្ឋានលោកវិសាលទូរស័ព្ទស្ដាប់អត់បានសោះតែម្ដងចាំយ៉ាងម៉េចយ៉ាងម៉ាព្យាយាមទូរស័ព្ទម្ដងទៀតឬក៏សហការីនឹងព្យាយាមតែតាក់ទងជាមួយនឹងលោកម្សាទៀតណាសូមអធិស្ឋានលោកបាទអញ្ចឹងលោកបរិយខ្ញុំសូមបន្តសំណួរបន្ថែមទៅទៀតឥឡូវនេះឃើញលោកមានការបែងចែកលើកឡើងថយចុះឡើងឬក៏អញ្ចឹងហើយយើងមើលទៅថាការឡើងនោះគឺឡើងតែ5អាសនៈទេតាំងពីឆ្នាំ93មកដល់2018ខាងមុននោះតើបើសិនជាយើងឲ្យច្រើនទៅតាមរូបមន្តដែលប្រើកន្លងមកហ្នឹងតើវាមិនជាការប៉ះពាល់ទៅដល់ថវិការបស់រដ្ឋទេព្រោះសមាជិកសភាមួយមួយហ្នឹងត្រូវមានចំណាយទៅលើប្រាក់ខែគាត់និងបេសកកម្មនិងកិច្ចការរដ្ឋបាលជាច្រើនណាស់បាទបាទសូមអរគុណតាពិតជាសំណួរមួយដ៏សំខាន់ខ្ញុំមិនប្រកាសជាគ្រប់គ្រងកៅអីឡើងទេប៉ុន្តែបើសិនជាកើនឡើងកៅអីហ្នឹងវាមានបញ្ហាប៉ះពាល់ទៅថវិកាប៉ុន្តែបើយើងមើលទីហោឡើងដល់139ពី123ចំនួនសភាឡើង16អាសនៈខ្ញុំមើលទៅថវិកាជាតិគឺទូចមែនតើមិនប៉ះពាល់អីធំដុំទេបើសិនយើងមើលពីថវិកាជាតិត្រឹម1លាន2លានដុល្លារអីហ្នឹងគឺមិនប៉ះពាល់ធំដុំនៅបើសិនប្រៀប1លាន2លាននៃភាគរយនៃ4000លានដុល្លារគឺថវិកានឹងតិចបំផុតហើយអញ្ចឹងខ្ញុំចំពោះខ្ញុំគឺមិនធំដុំទេអ្វីមួយដែលគួរចាប់អារម្មណ៍គឺបើសិនជាឡើងអាសនៈ
ឡើងអាសនៈ139គឺខ្ញុំមើលទៅនឹងមានគណៈបកតូចតូចមានប្រហែលជាអាចមានអាសនៈនៅក្នុងសភាច្រើនជាងនេះគឺជារូបមន្តមួយដែលអាចធ្វើឲ្យមានពហុបកនៅក្នុងសភាជារូបមន្តមួយដែលអាចល្អដែរសម្រាប់គណៈបកតូចតូចទី2បើសិនជាមានសភាច្រើននឹងគឺអាចចាប់បានមានសភាភាគរយនឹងបើសិនជាភាគរយនៃមនុស្សនៃសភាធ្វើការសកម្មឲ្យល្អទៀតភាគរយ 20% នៃមនុស្សតិចបាននៃចំនួនតិច 20% នៃចំនួនច្រើនបាននៃមនុស្សអាចច្រើនជាងក្នុងការធ្វើការងារបំពេញការងារដ៏សំខាន់ព្រោះតួនាទីសភាដ៏សំខាន់មែនតើចំពោះខ្ញុំរឿងតម្លើងនឹងមិនសូវជាសំខាន់ទេប៉ុន្តែសំខាន់គឺតែអនុវត្តតាមរូបមន្តនឹងដើម្បីធ្វើម៉េចដូរអាសនៈទៅតាមខេតឲ្យមានតុល្យភាពមានគេសំណួរគេសួរខ្ញុំច្រើននៅពេលចេញហ្នឹងគឺគណៈឋាននានាសួរតែរួមទាំងស្ថានទូតអីហ្នឹងគឺតែងតែសួរថាអញ្ចឹងការដែលយើងអត់ដូរហ្នឹងចំណេញគណៈបកណាខ្ញុំវិភាគទៅគឺអត់ដូរហ្នឹងគឺខ្ញុំវិភាគទៅអត់ចំណេញគណៈបកណាទេខាតជាងគេគណៈបកតូចប៉ុន្តែគណៈបកធំធំគឺចំណេញជាងគេប៉ុន្តែធំទាំងពីរគឺចំណេញស្មើគ្នាទេមិនខាតទេព្រោះអីឥឡូវយើងមើលថាឥឡូវទីក្រុងភ្នំពេញម្នាក់ៗថាលើកថាទីក្រុងភ្នំពេញត្រូវឡើង3កៅអីប៉ុន្តែអត់ឡើងទេប៉ុន្តែទីក្រុងភ្នំពេញគណៈបកសង្គ្រោះជាតិខ្លាំងអញ្ចឹងអត់ឡើងនឹងខាតគណៈបកសង្គ្រោះជាតិប៉ុន្តែខេត្តមួយទៀតព្រៃវែងត្រូវចុះ3អាសនៈដូចគ្នាប៉ុន្តែអត់ចុះទេហើយបើសិនជាចុះនៅណាអ្នកខាតគណៈបកសង្គ្រោះជាតិអ្នកខាតព្រោះឯគណៈបកសង្គ្រោះជាតិបើសិនជាចុះគណៈបកសង្គ្រោះជាតិខាតហើយព្រោះឯគណៈបកសង្គ្រោះជាតិក៏ឈ្នះនៅព្រៃវែងដែរមើលសៀមរាបគឺខេត្តមួយដែលគណៈបកប្រជាជនខ្លាំងគណៈខេត្តសៀមរាបត្រូវឡើង3កៅអីអត់ឡើងបើឡើងជួយចំណេញគណៈបកប្រជាជនទេអញ្ចឹងវាមានខាតនិងមានចំណេញបើយើងមើលទិន្នន័យមែនតែនទៅបើសិនជាមានដូរតាមអវ័យរូបមន្តដែលខ្ញុំលើកឡើងហ្នឹងឡើងទៅសៀមរាប3ឡើងសៀមរាបដល់3ដល់ឡើងដល់9តាមពិតអ្នកដែលចំណេញគឺFan Sapek បាទ Fan Sapek ត្រូវបានមកអីនៅសៀមរាបបាទអញ្ចឹងតែមាន3 2013យើងនេះត្រូវមាន3គណៈបកនៅក្នុងសភាហ្នឹងតាមការវិភាគរបស់យើងណាមិនទាន់បានលម្អិតឲ្យច្បាស់ 100% ប៉ុន្តែយើងទាយថាប្រហែលជា Fan Sapek បានមកអីបាទលោកវរៈឬខាត់ចំណេញចាំមកខ្ញុំមានសំណួរមួយឲ្យចង់សួរបន្ថែមប៉ុន្តែខ្ញុំសូមទទួលយកអ្នកស្ដាប់ម្នាក់គេលោកគាត់មានយោបល់អីបន្ថែមនៅក្នុងការពិភាក្សារបស់យើងគឺលោកវរៈដែរគាត់អញ្ជើញមកពីខាងខេត្តពោធិ៍សាត់បាទលោកវរៈលោកចូលក្នុងកម្មវិធី Hello VA បាទសូមជើញបាទជំរាបសួរបងកំសែងបាទជំរាបសួរបងអ៊ុយរៀបផងដែរបាទហើយនៅសូមជំរាបសួរពុកម៉ែបងប្អូនអ្នកស្ដាប់ VOA ទាំងក្នុងនិងក្រៅប្រទេសផងដែរបាទខ្ញុំយល់ថាបើវានិយាយពីប្រទេសស្ដាប់នៃរដ្ឋធម្មនុញ្ញកម្ពុជាសភាតំណាងរាស្ត្រពុំអាចតែជា120នាក់បានទេនឹងនិយាយពីសមាជិកសភាហើយចំណុចសួរថាតើគណៈកម្មាធិការជនអាចធ្វើការបោះឆ្នោតដោយខ្លួនឯងបានឬយ៉ាងណាបើគ្មានគណៈកម្មាធិការជាតិគណៈកម្មាធិការជាតិរួមហើយឥឡូវនេះបងកំសែងនិងបងរិទ្ធគាត់មានប្រសាសន៍មិនថាដល់កម្រោឆ្នាំ2018នោះមានការកើនឡើងអសនៈដល់តែ139គួរតែបាទមួយទៀតថាហេតុអ្វីបានជាបាញ់ដំឡើងអសនៈដល់តែ139ខ្ញុំមានតែប៉ុណ្ណឹងទេអរគុណហើយសូមជម្រាបលាបាទសូមអរគុណលោកវរៈការពិតលោកឧបរៈលោកបានពន្យល់តាំងពីដើមមកហើយដោយលើផ្នែករូបមន្តជាច្រើនឥឡូវខ្ញុំសូមបន្ថែមចំណុចនេះលោកវរៈខ្ញុំពេញចិត្តពីចំណុចដែលលោកនិយាយថាបើកាលណាដូរទៅនោះមានការមានសម្លេងច្រើនពហុសម្លេងនៅក្នុងសភាជាតិគឺមានគណៈបកច្រើនពីព្រោះរឿងខាតរឿងចំណេញនេះទោះបីជាបើតាមខ្ញុំមើលឃើញទៅគឺទោះបីជាតំណាងរាស្ត្រនឹងខាងគណៈបកកណ្ដាលអំណាចនឹង50នាក់80នាក់ឬក៏គណៈបកប្រឆាំងនឹង30នាក់ឬក៏45នាក់ឬក៏55នាក់ប៉ុន្តែអ្វីដែលជាការសម្រេចចិត្តនឹងគឺដោយតែម្នាក់ចាំពួកដូចជារូបមន្តរាល់ថ្ងៃនឹងគឺប្រធានបកនឹងគឺមានអំណាចគ្រប់គ្រងទៅលើសមាជិកសភាគាត់ប្រមាណអ្នកក៏គឺសំឡេងគាត់តែមួយនឹងតែបើសិនពីព្រោះវាខុសពីនៅអាមេរិកដែលថាតំណាងរាស្ត្រម្នាក់នោះគឺសម្លេងមួយតែម្ដងនិយាយខុសគ្នាច្រើនគឺថាខុសគ្នាមិនអាចនឹងចេញសម្លេងតែគណៈបកប្រជាធិបតេយ្យគឺសម្លេងតែមួយទេអញ្ចឹងបើសិនជាមានសម្លេងពហុបកនៅក្នុងថាក្នុងសភាហ្នឹងគឺសម្លេងដែលខុសគ្នានោះវាមានច្រើនជាងតើលោកយល់យ៉ាងម៉េចដែរបាទ
តាមពិតចាយើងមានគណៈបព2នៅក្នុងសភាយើងងល់ថ្ងៃអញ្ចឹងទៅគាត់មានរចនាសម្ព័ន្ធបកដែរមួយដែលមេបកប្រធានបកឬមួយក៏បកនឹងមានឥទ្ធិពលខ្លាំងមិនឥទ្ធិពលខ្លាំងឥទ្ធិពលទាំងស្រុងទៅលើសមាជិកសភាព្រោះអីបើសិនជាសមាជិកសភាក៏ដកចេញពីបកគឺដកចេញពីសភាតែម្ដងហ្នឹងជាស្វ័យប្រវត្តិហើយគ្រប់ទាំងសងខាងទាំងបកសមស៊ីកាលមុនក៏ធ្លាប់ដកហើយគេចេញដល់ពេលដកចេញពីបកដកចេញពីសភាដូចគ្នាអញ្ចឹងគណៈបកកណ្ដាលក៏ដូចគ្នាដែរមានសិទ្ធិមានអំណាចនឹងទាំងអស់ហើយអំណាចនឹងអត់ខុសទេត្រូវច្បាប់ប៉ុន្តែហ្នឹងគឺជារូបមន្តដែលយើងមានមកអញ្ចឹងយើងត្រូវបើយើងល្អថាហ្នឹងមិនត្រឹមត្រូវនឹងដល់យើងដូររូបមន្តនៃការបែងចែកអាសនៈឬមួយច្បាប់បោះឆ្នោតសំណួរសួរយើងធ្វើម៉េចឲ្យមានពហុសម្លេងអ្វីមួយដែលយើងខ្សោកស្ដាយមែនទែននេះគឺយើងអត់មានពហុសម្លេងក្នុងសភាប៉ុន្តែបើសិនជាចង់ដូរវិញយើងអាចដូរឲ្យមានឯកតនាមទៅហ្នឹងគឺមានអាចមានពហុសម្លេងក្រត់មកជាងហ្នឹងឬមួយក៏យើងទុករូបមន្តដោយរាល់ថ្ងៃនេះប៉ុន្តែយើងដូរកលឹះមួយយើងធ្វើម៉េចឲ្យមានពហុបកនៅក្នុងហ្នឹងវិញព្រោះមកបកមានមកសម្លេងចោះឧទាហរណ៍ណាអញ្ចឹងបើសិនជាយើងមានតែ2បកមានតែ2សម្លេងទល់គ្នាហ្នឹងទល់គ្នាយូរៗមើលទៅដូចយើងឆ្លោះគ្នាទៀតដល់ពេលដែលមាន2បកហ្នឹងមិនអញ្ចឹងដាក់ថែមម្នាក់ទី3ទៅអាចវិលជុំទៅមិនសូវឆ្លោះគ្នាតទល់គ្នាខ្លាំងអញ្ចឹងជារូបមន្តមួយបើសិនជាថែមទី4ទៀតត្រូវតែល្អទៀតហើយអញ្ចឹងរូបមន្តដែលខ្ញុំលើកឡើងនេះទី1ឲ្យមានទស្សនវិជ្ជាតាមខេត្តឲ្យវាយុទ្ធធម៌តាមខេត្តតិចនឹងគឺរូបដែលចាំខ្ញុំមើលទៅល្អសំខាន់ប៉ុន្តែមិនដូរលទ្ធផលប្រមាណនេះលទ្ធផលគឺយើងមើលមែនទែនទៅលទ្ធផល2013ទោះបីដូររូបមន្តតាមអ្វីដែលយើងលើកហ្នឹងក៏មិនដូរដែរបាទមិនដូរអីប្រមាណដែរប៉ុន្តែបើសិនជាយើងដូររូបមន្តដូចខ្ញុំថាហ្នឹងគណៈបកតូចអាចមានឱកាសជាងប៉ុន្តែរូបមន្តមួយទៀតដែលធ្វើឲ្យគណៈបកតូចអាចមានឱកាសហើយប្រហែលជាអាចមានគណៈបក3ទៅ4ប្រហែលជា4ក្នុងរលអាណត្តិដែលមានសម្លេងនៅសភាគឺដូររូបមន្តយករូបមន្តអន្តៈពលរដ្ឋអន្តរជាតិហ្នឹងគឺសម្លេងសល់សម្លេងសល់ហ្នឹងគឺឲ្យទៅគណៈបកណាដែលមានប្រជាពលរដ្ឋការបណ្ណបោះឆ្នោតច្រើនជាងគេប៉ុន្តែគេដូរឆ្នាំ1997កូជបបានដូរហ្នឹងគេពេលចេញច្បាប់បោះឆ្នោតថ្មីហ្នឹងគឺដូរដាក់រូបមន្តមួយថាសម្លេងសល់ហ្នឹងក៏ឲ្យទៅសម្លេងអាសនៈសល់នៃខេត្តនីមួយៗហ្នឹងអត់ឲ្យទៅគណៈបកណាដែលមានសល់អ្នកបោះឆ្នោតច្រើនជាងគេទេឲ្យទៅគណៈបកណាដែលបានមកសមកៃរួចហើយយ៉ាងតិចបំផុតមកកៃរួចហើយការគ្រប់បច្ចុប្បន្នភាគរួចហើយប្រភេទនឹងរួចហើយអញ្ចឹងគណៈបកតូចគឺអត់ទាន់បានមកអីហ្នឹងគឺសូន្យហ្មងទោះបីអាសនៈសល់មួយហ្នឹងខ្លួនឯងមាន30,000ហើយអ្នកផ្សេងគណៈបកដែលធំពីរបានមកអីហ្នឹងហើយសល់3មាន20,000ម្នាក់10,000ម្នាក់ក៏20,000ហ្នឹងបានមកអីហ្នឹងដែរអត់ទៅឲ្យអ្នកគណៈបកមួយដែលសល់ប្រជារដ្ឋ30,000ទេអញ្ចឹងរូបមន្តហ្នឹងអយុធធម៌សម្រាប់គណៈបកតូចទុយហើយតាមពិតអយុធធម៌សម្រាប់អ្នកបោះឆ្នោតដែរហើយបើសិនជាដូររូបមន្តហ្នឹងតាមពិតសូម្បីការបោះឆ្នោត2013បើរូបមន្តអន្តៈយកមកប្រើវិញគណៈបកតូចទុយប្រហែលជាមានអាសនៈនៅក្នុងភាដល់ទៅ2បាក់ទៀតទៅ3បាក់ទៀតនឹងតាមការពិភាក្សារបស់ពួកខ្ញុំបាទលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកអ៊ូវិរៈបាទបាទឥឡូវនេះខ្ញុំសូមអនុញ្ញាតពីលោកវិរៈទទួលលោកកក្ដាអញ្ជើញមកពីខាងខេត្តកំពង់ស្ពឺបាទលោកកក្ដាលោកកំពុងចូលក្នុងកម្មវិធី Hello VOA បាទបាទមកលើចូលលោកវិសេងហើយចូលលោកគូរតែខ្ញុំមានចំណាប់អារម្មណ៍ដោយសារបាទសូមខ្លីលោកណាសូមមនុស្សទីបានកំពុងតែរញ៉េរញ៉ៃដែរលោកលោកគូរតែដោយសារយើងគិតទៅដល់វេទិកាអនាគតហ្នឹងឆ្នាំ2017នេះការបោះឆ្នោតហ្នឹងដូចយើងរញ៉េរញ៉ៃទៅហើយហើយឈានទៅដល់ការបោះឆ្នោតទៀតហ្នឹងហើយខ្ញុំមើលឃើញតែដោយសារបើសិនជាយើងបង្កើនអត្តនៈទៅយើងចង់បានពហុពណ៌ថ្ងៃយើងគិតតែទ្វេហ្នឹងវារញ៉េរញ៉ៃហើយយើងមានការទៀតសង្កត់ពីគណៈបករកាន់អំណាចនឹងច្រើនអញ្ចឹងលោកឧបរៈបើសិនជាល្អយើងទៀមទាយកភាពយុត្តិធម៌បើសិនជាទៀមទាយកភាពយុត្តិធម៌បានហ្នឹងថ្ងៃយើងនឹងឃើញថាកោចបហ្នឹងក៏រញ៉េរញ៉ៃដោយសារបាត់ប្រធានអញ្ចឹងទៅហើយបើសិនជាអង្គការបកកើនមានសួរចំនួនមួយថាបើសិនជាការបកកើនអត្តនៈរបស់សភាអង្គការនីតិបញ្ញត្តិហ្នឹងយើងជឿថាប្រជុំប្រហែលជាមិនអាចអង្គុយលើកដៃអីព្រោះបើសិនជាបានពហុខ្ញុំថាល្អចឹងលោកឧបរៈខ្ញុំសួរចំនួនហ្នឹងបើសិនជានិយាយបើសិនជាមានគណៈបកក្រានចូលរួមបាទសូមអរគុណបាទសូមអរគុណលោកកក្តាគឺលោកកក្តាជាការបន្ថែមទៅអ្វីដែលយើងបានពិភាក្សាគ្នាមុននេះតិចបើសិនជាលោកវិរៈមានអីចង់បន្ថែមទៅចំណល់របស់គាត់សូមជួយបាទខ្ញុំមានចំណុចមួយតាក់ទងរឿងពហុហ្នឹងជាទូទៅមិនខ្ញុំមិននិយាយទៅគណៈសម្ដៅគណៈបព្វជិជនឬគណៈបកសង្គ្រោះជាតិទេខ្ញុំនិយាយសម្ដៅពីរូបមន្តហ្នឹងរូបមន្តបើរូបមន្តមានគណៈបកច្រើនក្នុងសភា
គណៈបកដែលកាន់អំណាចហ្នឹងគឺអត់មានបញ្ហាទេគណៈបកប្រឆាំងធំជាងគេទេដែលអាចមានបញ្ហាដែលសារទៅសំឡេងនៃគណៈបកតូចហ្នឹងអាចធ្វើឲ្យគណៈបកធំហ្នឹងអាចមិនស្មោះត្រង់ជាមួយបក 100% ទេបាទន័យថាបើសិនជាឈ្លោះគ្នាមេបកហ្នឹងធ្វើអីដែលធ្វើឲ្យប៉ះទង្គិចនៃបកច្រើនគឺមានគណៈបកតូចដែលមានអាសនៈក្នុងសភារួចហើយដែលគេអាចរត់ទៅអាចរត់ទៅចូលយើងមើលកាល93 93ហ្នឹងដូចគ្នាអញ្ចឹងគឺនៅពេលដែលមានគណៈបកតូចច្រើនហ្នឹងគឺធ្វើអញ្ចឹងហើយតែសារអញ្ចឹងទៅគឺគណៈបកធំហ្នឹងច្រើនតែចង់ឲ្យគៀបគណៈបកតូចជាពិសេសគណៈបកធំដែលមិនកាន់អំណាចអាហ្នឹងជារូបមន្តណាគឺក៏ចង់អញ្ចឹងដើម្បីគាត់ផ្ដាច់មុខហើយនៅពេលផ្ដាច់មុខអ្នកណាគេចង់បង្កើតគណៈបកតូចធ្វើជាគណៈបកប្រឆាំងដែរគឺគ្មានឱកាសបានអាសនៈសភាផងហើយបើមិនគ្មានឱកាសបានអាសនៈសភាទេគឺ5ឆ្នាំទៀតគឺសូន្យហើយអាហ្នឹងគឺជារូបមន្តមួយដែលបុត្រនីនៅទ្វេបៈបាននេះបៈទី2នៅក្នុងរូបមន្តបៈ2ណាពី two party system បាទប៉ុន្តែអាហ្នឹងយើងខ្ញុំមិនធ្វើការវាតម្លៃខ្ញុំទុកឲ្យវិជ្ជាប្រជាអ្នកសម្រាប់ទៅជាអ្នកគិតទៅខ្លួនឯងទៅប៉ុន្តែថាតើយើងចង់បានពីរបៈឬមួយក៏ចង់បានពហុបៈបើសិនជាពហុបៈវាមានមូលហេតុផ្សេងវាមានផលប៉ះពាល់ផ្សេងវាមានផលចំណេញផ្សេងពីរបៈមានផលប៉ះពាល់ផ្សេងចំណេញផ្សេងបាទបាទប៉ុន្តែចំណុចនេះមួយដែលយើងយកបទពិសោធន៍ពីសហរដ្ឋអាមេរិកនិងថៃឯងតិចទៅដែលខ្ញុំចង់ដឹងគឺតើប្រទេសកម្ពុជានឹងគួរតែមានចំនួនអ្នកតំណាងរាស្ត្រនឹងដូចថាអបបរមានឹងសំទុអតិបរមានឹងប្រមាណហើយអបបរមានឹងប្រមាណឧទាហរណ៍ដូចជានៅសហរដ្ឋអាមេរិកគឺយ៉ាងតិចបំផុតគឺត្រូវមាន3សំឡេងអញ្ចឹងណាបាទសំឡេង3ហើយលោកបានលើកពីខាងដើមដែរពីរឿងដែលថាផ្ដល់សិទ្ធឲ្យអ្នកបោះឆ្នោតនឹងកាន់តែមានទម្ងន់ថែមទៀតនឹងហើយពេលបច្ចុប្បន្ននៅខេត្តមួយចំនួនគឺសំឡេងតំណាងរាស្ត្រគឺមានតែម្នាក់ទេដូច្នេះចេញតាំងពីបកមួយនៅក្នុងខេត្តហ្នឹងតើគួរតែមានចំនួនអបបរមានឹងប្រមាណទេកំណត់អញ្ចឹងឯងបាទសាររដ្ឋអាមេរិកយើងប្រៀបធៀបមកកម្ពុជាកើតទេសាសនាសាររដ្ឋអាមេរិកគេមានរូបមន្តព្រឹទ្ធសភាហ្នឹងគឺសមាជិកព្រឹទ្ធសភាថ្នាក់ក្រោមនៅហ្នឹងគេហៅថា House of Representatives ឬមួយ Congress ហ្នឹងគឺគេបែងចែកទៅលើចំនួនប្រជាពលរដ្ឋគេចែកតាមតំបន់ហើយគេបែងចែកជាអគតិឯកតនាមប៉ុន្តែព្រឹទ្ធសភាគឺគេបែងចែកតាមរដ្ឋតូចក៏ដោយរដ្ឋធំបញ្ញៈក៏ដោយគឺរដ្ឋណាមួយក៏មានសមាជិកព្រឹទ្ធសភា2រូបដែរប៉ុន្តែដោយសារសាររដ្ឋគេជាប្រទេស federation ជាប្រទេសសហភាពអីចឹងសហភាពជាបាសព័ន្ធគឺបាននៃរដ្ឋនីមួយៗចាត់ទុកដូចស្រដៀងឯករាជ្យទេអញ្ចឹងគេរដ្ឋហ្នឹងគេចូលគ្នាទៅជាសព័ន្ធទៅបង្កើតទៅជា federal government រដ្ឋាភិបាលសព័ន្ធហ្នឹងរូបមន្តយើងមិនអាចតាមអាមេរិកបាននេះខ្ញុំមើលទៅប៉ុន្តែបើសិនយើងមើលប្រៀបធៀបថៃក៏ថៃគេបែងចែកមានបោះឆ្នោតផ្ទះមួយឬមួយសភាមួយសភាបោះឆ្នោតជាឯកតនាមដើម្បីឲ្យមានសម្លេងបកភាគច្រើនតែបែកឯកតនាមភាគមានតែប៉2ទេមិនសូវបានប៉3ទេប៉ទូចទៅចប់ហើយឲ្យតែឯកតនាមប៉ុន្តែដើម្បីធានាពហុសម្លេងគេមានសភាមួយទៀតគេមានភាគរយមួយទៀតគេបែងចែកជាសមមាត្របាទជាសិសមមាត្រអញ្ចឹងទៅធ្វើឲ្យមានពហុសម្លេងនៅក្នុងសភាបាទបាទសូមអរគុណលោកវរៈដោយសារយើងដល់ម៉ោងទៅហើយសូមបញ្ចប់ការពិភាក្សាត្រឹមនេះយើងនឹងលើកប្រធានបទនេះមកពិភាក្សានៅខែក្រោយៗទៀតដើម្បីជាចំណេះដឹងដល់អ្នកស្ដាប់របស់ VOA បាទសូមជម្រាបលាលោកបាទបាទសូមអរគុណលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណអញ្ញាធោវិមានក្រំឡាំងចង់ឲ្យបណ្ដាញទូរទស្សន៍អាមេរិកាំង Fox News សុំអភ័យទោសអំពីអត្ថាធិប្បាយមួយរបស់អ្នកសារព័ត៌មាន Bill O'Reilly អំពីប្រធានាធិបតីរុស្ស៊ី Vladimir Putin នៅក្នុងសេចក្តីសុភមមួយកាលពីថ្ងៃអាទិត្យជាមួយប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump លោក O'Reilly បានហៅលោក Putin ថាជាឃាតករម្នាក់នៅក្រៅលោក Trump បាននិយាយថាលោកគោរពមេដឹកនាំរុស្ស៊ីរូបនេះលោក Dmitry Peskov អ្នកនាំពាក្យរបស់លោក Putin បាននិយាយនៅថ្ងៃច័ន្ទនេះនៅក្នុងសន្និសីទកាសែតមួយជាមួយពួកអ្នកសារព័ត៌មានថាយើងចាត់ទុកថាពាក្យពេចន៍បែបនេះពីអ្នកយកព័ត៌មានម្នាក់របស់បណ្ដាញទូរទស្សន៍ Fox News ជាការមិនអាចទទួលយកបានទេហើយជាការប្រមាថមើលងាយថែមទៀតផងហើយដោយនិយាយដោយស្មោះត្រង់យើងចង់ឲ្យមានការសុំអភ័យទោសមួយ
ពីក្រុមហ៊ុនទូតមួយដែលមានការគោរពច្រើននៅពេលដែលលោកអូរ៉េលីសាក់សួរប្រធានាធិបតីត្រាំអំពីអ្វីដែលអ្នកកសាតរូបនេះហៅថាអំពើខុសខើប្រព្រឹត្តដោយលោកពូទីនក្នុងអតីតកាលនិងហេតុដូចម្តេចបានជាលោកត្រាំគោរពគាត់ដោយដឹងប្រវត្តិនេះហើយនោះលោកត្រាំបាននិយាយថាមានឃាតករជាច្រើនយើងមានឃាតករច្រើនអ្នកតើលោកយល់បែបណាតើលោកគិតថាប្រទេសយើងស្លូតត្រង់គ្មានទោសពីទេឬក្រុមកីឡាករ New England Patriots បានឈ្នះនៅក្នុងការប្រកួតកីឡា Super Bowl នៅក្នុងប្រវត្តិនៃសម្ព័ន្ធជាតិនៃកីឡា Football អាមេរិកដោយបានឈ្នះក្រុមកីឡាករ Atlanta Falcons 34ពិន្ទុទល់នឹង28ពិន្ទុនៅក្នុងការប្រកួតកីឡាយកជើងឯក Super Bowl 51ដែលបានប្រព្រឹត្តទៅនៅក្នុងទីក្រុង Houston រដ្ឋ Texas ពួកមេដឹកនាំជំនួយអាមេរិកនៅក្នុងប្រទេសកូរ៉េខាងត្បូងបានសុំដល់មេដឹកនាំនៅក្នុងទីក្រុង Seoul ឲ្យបង្កើនការបើកផ្សារសម្រាប់លក់ទំនិញរបស់ក្រុមហ៊ុនសហរដ្ឋអាមេរិកដើម្បីខាត់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump កុំឲ្យអនុវត្តគោលនយោបាយការពារទំនិញអាមេរិកនៅក្នុងការឃោសនាបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកលោក Trump បានគម្រាមកំហែងថានឹងដកថយចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីសហរដ្ឋអាមេរិកកូរ៉េខាងត្បូងហៅកាត់ថា Corus FTA ដែលលោកបានហៅថាជាកិច្ចព្រមព្រៀងបំផ្លាញការងារមួយដែលបង្កើនអំណាចពាណិជ្ជកម្មរបស់យើងចំនួន2ដងជាមួយប្រទេសកូរ៉េខាងត្បូងនិងបំផ្លាញការងារអាមេរិកចំនួន100,000សភាពាណិជ្ជកម្មអាមេរិកនៅក្នុងប្រទេសកូរ៉េហៅកាត់ថា AmCham Korea ចង់រក្សាទុកកិច្ចព្រមព្រៀង Corus FTA ដែលបានចូលជាធរមានកាលពីឆ្នាំ2012និងលុបចោល 95% នៃពន្ធដារលើផលិតកម្មគ្រឿងឧបភោគបរិភោគនិងផលិតកម្មឧស្សាហកម្មក្នុងរយៈពេល5ឆ្នាំ The Voice of Americaអង្គការសហប្រជាជាតិរាយការណ៍ថាចំនួនកុមារស្លាប់ក្នុងចំនួនធំៗនៅក្នុងប្រទេសអាហ្វហ្គានីស្ថានមានកំណើន 24% ហើយចំនួនជនស៊ីវិលស្លាប់សរុបមានកំណើន 3% ក្នុងឆ្នាំ2016បើប្រៀបធៀបនឹងឆ្នាំ2015អង្គភាពសារបានបណ្ដាលឲ្យជនស៊ីវិលរងគ្រោះជាង 11,400 នាក់ដែលក្នុងនោះស្លាប់ប្រហែល 3,500 នាក់កាលពីឆ្នាំទៅនេះបើតាមរបាយការណ៍ប្រចាំឆ្នាំរបស់បេសកកម្មជំនួយរបស់អង្គការសហប្រជាជាតិនៅប្រទេសអាហ្វហ្គានីស្ថានហៅជាភាសាអង់គ្លេសថា UN Assistant Mission in Afghanistan ហៅកាត់ថា UNAMA ចេញផ្សាយនៅថ្ងៃច័ន្ទនេះបន្ទុកនៃការចំណាយលើថ្លៃព្យាបាលកំពុងកើនឡើងនៅក្នុងតំបន់អាស៊ីដោយសារតួលេខនៃអ្នកជំងឺដែលគេរកឃើញថាមានជំងឺមហារីកក៏ដូចជាជំងឺដាច់សរសៃឈាមខួរក្បាលនិងជំងឺវង្វេងវង្វាន់កើនឡើងខ្លាំងក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង5:30តាម